បាទថ្ងៃនេះផងដែរបាទខ្ញុំបាទបានចូលរួមវគ្គស្តីពីការលាងដៃបាទវគ្គនេះបាទប្រពន្ធធ្វើនៅសាលាស្រុកសំពៅលូននៅពេលនេះបាទខ្ញុំបាទហើយនឹងលោកគ្រូអ្នកគ្រូដតីទៀតបាទកំពុងស្ថិតនៅក្នុងបាទសាលប្រជុំរបស់សាលាស្រុកសំពៅលូនបានជាសកម្មភាពចូលវត្តមានសកលខាងចូលរួមទាំងអស់ពីសំណាក់លោកគ្រូអ្នកគ្រូបាទដែលអញ្ជើញមកពីមន្ទីរសុខាភិបាលខេត្តបាត់ដំបងកន្លែងសាធារណៈបាទនេះតកសាធារណៈគ្មានបាល់សាធារណៈដាំរោអីចណ្ដាលយន្តប្រកាន់ដៃចណ្ដាលសិតតម្លៃសាធារណៈយកទៅណាប៉ះពាល់មកហើយចាំដៃត្រូវតែស្អាតបន្ទាប់ពីប៉ះពាល់ស៊ីតែមកវាមានការគិតជួយចិត្តថ្ងៃនេះមានអ្នកគ្រូផ្នែកវិទ្យាសាស្ត្រដែលជាគ្រូប្រចាំវិទ្យាសាស្ត្រនៅវិទ្យាល័យនេះបានបង្ហាញពីការរៀនដែរបាទហើយសូមអរគុណជាគ្រូបង្រៀនថ្ងៃនេះសូមជួយបង្ហាត់បន្តដើម្បីឲ្យថ្ងៃមួយនឹងទីមួយក៏ស្ថាប័នមួយបានអនុវត្តការរៀននេះតាមរយៈមេដងថ្មីដែលគ្រូបានចងក្រងប្រងនេះទាំងសូមនៅកម្មដូចតទៅyou